รมาจ้าបងសរុំបងប្រុសខ្ញុំមិញជ្រឹងខ្ញុំមិញបងសរុំចាទីបីហ្នឹងគឺគាត់ចំនួនខ្ញុំអាចសាក់ជាមួយនឹងបងសរុំវិញចាយើងមានតែជួយបងប្អូនយើងទៅនៅរួមសុំក្រោយខ្ញុំគាត់ថាអឺគាត់នៅលើណាគាត់មើលមកគាត់សម្លឹងមកឃើញពួកយើងជួយស្រដៃជួយរួមគាត់ថាបានរួមចាស់គាត់ស្ងប់ចិត្តដែរគាត់ក៏ស្ងប់ចិត្តដែរចាចារួមហ្នឹងគឺរួមរបស់គាត់ហើយគាត់ជួយគាត់ចាគេជួយគាត់ដល់មុនមួយឆ្នាំហើយបងប្អូនចាវ៉ាយកកូវីដហ្នឹងហើយតកូវីដតកូវីដរោគនោះយូរហើយចាកាប់ទុកយូរហើយហើយមិនមែនមានតែភ្លេងខ្មែរណាបងប្អូនសម័យសម័យទៀតនឹងនិយាយចោលចាគឺខ្លួនឯងតែតាផ្ទះមើលឆាំងយើងបាត់អីផ្ទះឃើញឆាំងសុបីបងថតយើងបាត់អីខ្លួនឯងទៀតតែអូយើងបាត់អីនេះមានចេះបាត់អីឆាំងនេះចេះយើងផ្ទះឃើញឆាំងសុបីឆាំងសុបីបងថតជាមួយអូនឯងទៀតដែរ
cha phong cú sa quật cụ ấy sẵn lạnh nào áo con cha áo con rất SK cha lo mà đại bọ bong chẳng